ពាក្យថាសិលធម៌មកពីពាក្យថាសិលបូកនឹងធម៌បានតែជាសិលធម៌សិលគឺជាចេតនាដែលវិចារអំពើអាក្រក់ការកាន់ឬប្រព្រឹត្តល្អដោយកាយវិចារការកាន់ចរិយាល្អការសំរុំអង្គនៃចរិយាមារយាទល្អសេចក្តីល្អអំពើល្អឡាក់រីឯពាក្យថាធម៌ក្នុងទីនេះគឺសំដៅយកតែធម៌ល្អដែលជាលទ្ធផលនៃការប្រព្រឹត្តល្អគឺសិលនោះឯងរួមទាំងពីពាក្យបញ្ចូលគ្នាបានជាសិលធម៌បានសេចក្តីថាដំបូងមានដែលនាំឲ្យវិចារអំពើអាក្រក់ហើយឲ្យប្រព្រឹត្តតែអំពើល្អដូច្នេះសិលនិងធម៌គឺជាគូនឹងគ្នាមិនអាចបែកគ្នាបានឡើយអ្នកណាគ្មានសិលអ្នកនោះគ្មានធម៌អ្នកណាមានសិលអ្នកនោះមានជីវិតថាជាអ្នករស់នៅប្រកបដោយធម៌ឬសិលធម៌ព្រោះអ្នកមានសិលគឺជាអ្នកសម្បូរទៅដោយសេចក្តីសុខស្ងប់សម្រាប់ខ្លួនឯងផងនិងអ្នកដទៃផង។